បាទសូមអញ្ជើញបាទបាទសូមអញ្ជើញលោកមនីបាទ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 អាចារ្យសរឿនខៅតែនសរឿនអគ្គនាយកទូរទស្សន៍ផលិតឯអតីវីអនឡាញបានដឹកលក់ក្រុមការងារក្រុមទាំងមកយកអំណោយដល់ប្រជាជនមាននីបានដកហែអង្គសខិនទៅកាន់វត្តតាមទីរាំងស្័យហើយវត្តគូជារៀបស្វាយរៀងលោកតែមសរឿនអគ្គនាយកទូរទស្សន៍សេក្រេតអេអតីវីអនឡាញបានលោកយកអំណោយដល់ប្រជាជនមានីទៅកាន់វត្តតាមទីរាំងស្័យហើយវត្តគូគូជារៀបបតាមការលើកឡើងពីលោកអគ្គនាយកថានេះជាទឹកចិត្តដ៏ប្រសធររបស់បងប្អូនក្នុងក្រុមការងារក៏ដូចជាទឹកចិត្តរបស់អស់លោកលោកស្រីឯកឧត្តមរំត្រីរាជការលោកជំទាវលោកអុកញ៉ាបានរៃអង្គាយថាវិការដែលមានសិទ្ធិជ្រះថ្លាក្នុងផ្លូវព្រះពុទ្ធសាសនាហើយបានរួចស្ដើមគណិតខណ្ឌទៅកាន់វត្តសាមគ្គីរាំងស័យហើយវត្តពោធិរាជដែលស្ថិតនៅភូមិស្រុកវីឃុំក្រសាំងស្រុករមីហេតតែស្វាយរៀងនៅថ្ងៃទី10/2/11ក្នុងកម្មវិធីក៏មានដាំដើមផ្កាអង្គាសិលនិងនាំយកអំណោយទាំងនោះរួមមានសៀវភៅ670មីត្រនិងសៀវភៅធម៌និងថវិកាចែកជូនតាជីជីជីនិងតបរស័តផងដែរចំណែកលោកគ្រូអ្នកគ្រូ8នាក់ក្នុងម្នាក់ម្នាក់ទទួលបានថវិកា30,000រៀលនិងសិស្សានុសិស្សទទួលបានថវិកាក្នុងម្នាក់1,000រៀលដូចមួយដើមសៀវភៅ2ក្បាលនេះជាទឹកចិត្តរបស់ស្ដើងពីក្រុមការងារទូរទស្សន៍ប្រកិនដែលធ្លាប់តែចុកជួយរំលែកបងប្អូនប្រជាពលរដ្ឋទោះជាការជំនួយនេះតែក្តីក៏ជាទឹកចិត្តរបស់បងប្អូនជាពិសេសបងអូនបញ្ញានិងភរិយាដែលបានដែលមានចិត្តបំពីកំណើតជាតិយុទិនចូលរួមក្នុងការហែអង្គតខិននេះឡើងក្នុងការហែអង្គតខិនទៀតនេះឡើងតាមផ្លូវព្រះពុទ្ធសាសនាឯងលោកផងដែរក្រុមគណៈកម្មការអាជ្ញាវត្តលោកបានស្នើសុំដល់អស់លោកលោកស្រីមន្ត្រីរាជការអះដល់លោកជំទាវលោកអង្គការពិសេសដាក់ដឹកនាំក្នុងខេត្តមេតាជួយរួមគ្នាស្គាល់ថាទៅតាមទីរាំងស្័យហើយវត្តពោធិរាមនេះទីពោះវត្តនេះនៅតាមជនបទដាច់ស្រយាលដែលបងប្អូនប្រជាពលរដ្ឋបានកសាងក្នុងឆ្នាំ2002មកតែពេលកសាងសាលាឆាន់ហើយខ្វះថវិកាយ៉ាងច្រើនទើបស្នើសុំអស់សប្បុរសជំនាញទាំងក្នុងនិងក្រៅស្រុកមេត្តាជួយចូលរួមជាបច្ច័យក្នុង
ាំងអស់គ្នាបាទបាទអរគុណណាស់បាទនេះគឺជាព្រឹត្តិការណ៍មួយដ៏ប្រសើរដែលលោកកិច្ចយកសានសរឿនអាចារ្យសរឿនហ្នឹងគឺបានបាទដល់ក្រុមដូចជាថារេពីអញ្ចឹងតាមវត្តសាមគ្គីរាំងស័យហៅវត្តពោធិរាមបាទអរគុណណាស់សម្រាប់ការផ្ដល់នូវព្រឹត្តិការណ៍ដ៏សំខាន់នៅថ្ងៃនេះហើយលោកមនីមានកម្មវិធីបន្ថែមឬព្រឹត្តិការណ៍បាទខ្ញុំមានពាក្យបន្ថែមទៅនឹងបញ្ហាតាក់ទងទៅនឹងអង្គសកម្មនេះយកសកម្មមួយដែលដឹកនាំកម្លាំងដោយលោកអគ្គនាយកផ្ទាល់បាទជាបងប្អូននៅក្នុងការងារព័ត៌មានក្នុងអង្គភាពរបស់ខ្លួនអញ្ចឹងតកតងទៅនឹងរឿងនេះខ្ញុំបាទក៏សូមសំណពរទៅដល់គណៈដឹកនាំក្នុងខេត្តស្វាយរៀងបើយោងទៅតាមមើលរូបភាពហើយនឹងសមិទ្ធផលក្នុងវត្តនេះនៅមានការខ្វះខាតហើយជាវត្តមួយដែលនៅដាក់សញ្ញាទីគេដោយមានតែពុទ្ធបរិស័ទសម្រាប់ជាវត្តមានតែភូមិគ្រប់វិទីទីនោះអញ្ចឹងសូមឲ្យអស់លោកទាំងនោះមេត្តាបើសិនជាមានសទ្ធាជ្រះថ្លាក្នុងផ្លូវព្រះពុទ្ធសាសនាមែនមេត្តាជួយចុះឧបត្ថម្ភដល់ជាអធិការដើម្បីលោកបង្កើតតាមនូវសារធម៌និងសិទ្ធិផលនានាក្នុងវត្តបាទបាទអរគុណណាស់សម្រាប់ការរៀបការពីលោកមនីបាទអរគុណជម្រាបលាលោកមនីបាទបាទសូមអរគុណលោកវិជ្ជាបាទបាទ